listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ13កើតខែផលគុណឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី2ខែមិនិនាគ្រិស្តសករាជ2015ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃលោកសំរងស៊ីបង្ហាញលទ្ធផលចុងក្រោយនៃការចរចាលើសេចក្តីព្រាងច្បាប់ស្តីពីការបោះឆ្នោតសកម្មជនបកសង្គ្រោះជាតិប្រចាំខេត្តសៀមរាបទាមទារឲ្យមេដឹកនាំបកនេះដកមន្ត្រីជាន់ខ្ពស់ម្នាក់ពាក់ព័ន្ធនឹងអំពើពុករលួយគ្រួសាររបស់លោកប៉ែនសវណ្ណអំពាវនាវរកជំនួយមនុស្សធម៌ក្រុមយុវជនចុះទៅតំបន់អរ៉ៃដើម្បីស្វែងយល់ពីសម្បត្តិធនធានធម្មជាតិនៅទីនោះរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាមេដឹកនាំគណៈបកប្រឆាំងឲ្យដឹងថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបញ្ចប់ជាស្ថាពរនៅភាពចម្រូងចម្រាសលើចំណុចមួយចំនួនដែលនៅសេសសល់ពីការចរចាគ្នារបស់ក្រុមមេដឹកនាំនៃគណៈបកទាំងពីរកាលពីថ្ងៃទី28ខែកុម្ភៈកន្លងទៅទាក់ទិនទៅនឹងការធ្វើវិសោធនកម្មនៃសេចក្តីព្រាងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រតាមរយៈសារអ៊ីមែលនិងទំព័រ Facebook របស់លោកសំរងស៊ីកាលពីយប់ម្សិលមិញចំណុចសំខាន់ៗរួមមានទី1គឺកិច្ចព្រមព្រៀងនេះជាជំហាននយោបាយចុងក្រោយមួយឆ្ពោះទៅរកការអនុម័តដោយរដ្ឋសភានៅច្បាប់បោះឆ្នោតថ្មីមួយសម្រាប់ការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017និងការបោះឆ្នោតជាតិឆ្នាំ2018ទី2គឺកិច្ចព្រមព្រៀងនេះក៏ជាដំណាក់កាលចុងក្រោយមួយផងដែរដើម្បីបើកផ្លូវឲ្យរដ្ឋសភាអនុម័តច្បាប់ថ្មីមួយទៀតពាក់ព័ន្ធទៅនឹងការបោះឆ្នោតដែរគឺច្បាប់ស្តីពីការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលគណៈបកទាំងពីរបានយល់ព្រមលើខ្លឹមសារនៃសេចក្តីព្រាងច្បាប់នេះទាំងស្រុងហើយចំណុចទី3នៃសេចក្តីព្រាងបញ្ជាក់ថាបន្ទាប់ពីរដ្ឋសភាអនុម័តច្បាប់ទាំងពីរនេះហើយគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានឹងចាប់ផ្ដើមជ្រើសរើសសមាជិកចំនួន9នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីដែលជាវិធានការនៃការអនុវត្តលក្ខន្តិកៈថ្មីនៃកោជបដោយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញកាលពីថ្ងៃទី1ខែតុលាឆ្នាំ2014ផ្អែកតាមលក្ខន្តិកៈនេះកោជបថ្មីនឹងមានសមាជិក4រូបពីខាងគណៈបកប្រជាជនកម្ពុជា4រូបទៀតពីខាងគណៈបកសង្គ្រោះជាតិហើយម្នាក់ទៀតជាមនុស្សអព្យាក្រឹតពីខាងសង្គមស៊ីវិលរីឯចំណុចទី4គឺច្បាប់បោះឆ្នោតថ្មីនេះនឹងនាំឲ្យគណៈបកទាំងពីរធ្វើការជាមួយគ្នាដើម្បីធានានូវការគោរពមូលដ្ឋានគ្រឹះនៃគោលការណ៍លទ្ធិប្រជាធិបតេយ្យដូចជាសុក្រឹតភាពនិងតម្លាភាពនៃដំណើរការបោះឆ្នោតដើម្បីធានានូវការគោរពឆន្ទៈរបស់ប្រជាពលរដ្ឋសេរីភាពនៃការបញ្ចេញមតិរបស់ពលរដ្ឋនិងសង្គមស៊ីវិលហាមមិនឲ្យមានការគំរាមកំហែងផ្នែកនយោបាយហាមការទិញសន្លឹកឆ្នោតនិងសមត្ថភាពនៃការធ្វើយុទ្ធនាការឃោសនាបោះឆ្នោតលទ្ធផលនៃការចរចានេះគឺបានមកពីការធ្វើសម្បទានគ្នាទៅវិញទៅមកដែលគណៈបកទាំងពីរកំពុងសម្រេចលើវាសនាប្រទេសជាតិហើយថាលទ្ធផលនេះគឺជាផ្លែផ្កាដ៏ប្រសើរនៃវប្បធម៌សន្ទនាគ្នាដែលគណៈបកទាំងពីរបានចាប់យកទន្ទឹមគ្នាដើម្បីដោះស្រាយរាល់បញ្ហាដោយសន្តិវិធីក្នុងគោលដៅបម្រើនិងការពារឧត្តមប្រយោជន៍ជាតិលោកអ្នកនាងជាទីមេត្រីប្រធានគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីនៃរដ្ឋសភាឬប្រធានគណៈកម្មការទី8នៃរដ្ឋសភាអ្នកស្រីកែវសវណ្ណរតន៍កំពុងប្រឈមនឹងការរិះគន់ថាជាមនុស្សគ្មានតម្លាភាពការងារនៅក្នុងបកនិងបកពួកនិយមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅខេត្តសៀមរាបទាមទារឲ្យថ្នាក់ដឹកនាំគណៈបកមួយនេះដកអ្នកស្រីកែវសវណ្ណរតន៍ពីប្រធានក្រុមការងារខេត្តសៀមរាបបន្ទាប់ពីអ្នកស្រីកាន់តួនាទីនេះ3អាណត្តិផ្ទួនដោយគ្មានការរីកចម្រើនអ្នកនាងទេពសុរាវីមានសេចក្តីរាយការណ៍ក្រុមការងារគណៈបកសង្គ្រោះជាតិខេត្តសៀមរាបគ្រោងធ្វើបាតកម្មអហិង្សាតវ៉ានៅមុខស្នាក់ការកណ្ដាលគណៈបកនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី2មិនិនាដើម្បីសូមឲ្យថ្នាក់ដឹកនាំគណៈបកដូរលោកស្រីកែវសវណ្ណរតន៍ចេញពីប្រធានក្រុមការងារខេត្តសៀមរាប
លេខាអចិន្ត្រៃយ៍ប្រតិបត្តិខេត្តសៀមរាបរបស់គណៈបកសង្គ្រោះជាតិលោកពុំសវណ្ណឲ្យដឹងថាក្រុមការងារគណៈបកប្រមាណជិត50នាក់ធ្វើដំណើរមកកាន់រាជធានីភ្នំពេញទាំងយប់នៅថ្ងៃទី1មិនិនាដើម្បីនាំគ្នាមកបាតកម្មអហិង្សានៅមុខស្នាក់ការកណ្ដាលរបស់គណៈបកទាមទារដូរលោកស្រីកែវសវណ្ណរតចេញពីប្រធានក្រុមការងារខេត្តសៀមរាបលោកបញ្យល់ថាមូលហេតុសំខាន់នៃការស្នើសុំដោះដូរនោះដោយសារតែលោកស្រីធ្វើការបែបបកពួកនិយមហើយអ្នកដែលធ្វើការជាមួយលោកស្រីបានតើតែអ្នកនោះចេះហៃអើបន្តតាមក្រោយឬចេះអែបអបគាត់បង្កើតបកបង្កើតក្រុមនៅក្នុងបកចឹងធ្វើឲ្យមានការពិបាកនឹងធ្វើការជាមួយអ្នកណាដែលធ្វើការឲ្យចូលលើកដៃលើកជើងចេះហៃអើទៅជាមួយនឹងបានអាចធ្វើការបានប៉ុន្តែអ្នកដែលធ្វើការដើម្បីជាប្រយោជន៍ជាតិដើម្បីជាប្រយោជន៍បកគឺធ្វើអត់កើតធ្វើអត់បានតាមគម្រោងអ្នកដែលឡើងមកតវ៉ាទាំងនោះនឹងឈរស្រែកសុំដូរលោកស្រីកែវសវណ្ណរតនៅមុខស្នាក់ការកណ្ដាលរបស់គណៈបកនៅព្រឹកថ្ងៃទី2មិនិនានៅក្នុងលិខិតជូនអំណឹងជាមុនមកកាន់គណៈបកសង្គ្រោះជាតិបញ្ជាក់ថាអ្នកតវ៉ាទាំងនោះគ្មានចេតនាបំបែកបំបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិទេហើយការតវ៉ានោះក៏មិនមែនទំនាស់ដណ្ដើមអំណាចគ្នាដែរពិសេសគ្មានគណៈបកណាមួយស្ថិតនៅពីក្រោយខ្នងដែលញុះញង់ឲ្យមានការស្នើសុំដោះដូរលោកស្រីកែវសវណ្ណរតនោះឡើយវិទ្យុអស៊ីសេរីមិនអាចសុំការបំភ្លឺពីលោកស្រីកែវសវណ្ណរតបានទេនៅរសៀលថ្ងៃទី1មិនិនាដោយសារតែលោកស្រីមិនលើកទូរស័ព្ទយ៉ាងណាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណគិតថាការគ្រងចេញមុខតវ៉ារបស់ក្រុមការងារនៅខេត្តសៀមរាបគឺអាចជាល្បិចនយោបាយរបស់គូបដិបកដែលលោកទំនងជាសម្ដៅទៅលើគណៈបកកាន់អំណាចលោកបញ្យល់ថាចំណុចខ្លាំងរបស់គូប្រជែងគណៈបកសង្គ្រោះជាតិគឺការបំបែកបំបាក់ផ្ទៃក្នុងរបស់គណៈបកនេះឯងនៅក្នុងឆាកនយោបាយនៅក្នុងសង្គមនយោបាយវាមានរឿងល្អនិងរឿងមិនល្អច្រើនណាស់ដែលយើងត្រូវដោះស្រាយដោយការប្រុងប្រយ័ត្នជាទីបំផុតយើងត្រូវដឹងថាគូបដិបករបស់យើងនៅសល់ចំណុចខ្លាំងតែមួយគត់គឺបំបែកបំបាក់ផ្ទៃក្នុងគណៈបកសង្គ្រោះជាតិដូច្នេះយើងត្រូវតែសិក្សានឹងឲ្យបានស៊ីជម្រៅលោកបន្តថាបើទោះបីជាលោកនៅមិនទាន់ដឹងព័ត៌មានលម្អិតពីរឿងនេះក្តីប៉ុន្តែគណៈបកនឹងស្រាវជ្រាវឲ្យច្បាស់ពីរឿងនៅខាងក្រោយឆាកដែលនាំឲ្យមានការប្រឆាំងនឹងលោកស្រីកែវសវណ្ណរតពាក់ព័ន្ធទៅនឹងការលើកឡើងរបស់ក្រុមការងារមួយចំនួននៅខេត្តសៀមរាបដែលចោទពីរបៀបធ្វើការរបស់លោកស្រីប្រកាន់បកពួកពាក់ព័ន្ធទៅនឹងបញ្ហានេះអ្នកវិភាគបញ្ហានយោបាយលោកបណ្ឌិតសុកទូចឲ្យដឹងថារឿងអាស្រូវរបស់លោកស្រីកែវសវណ្ណរតធ្វើការមានបកពួកនិងគ្មានចរិតជាអ្នកដឹកនាំនោះបានលេចលឺតាំងពីមុនការបោះឆ្នោតជាតិឆ្នាំ2013មកម្ល៉េះអ្វីដែលគណៈបកសង្គ្រោះជាតិស្ដាប់គណៈបកប្រជាជនខ្លួនកំពុងតែដើរតាមឧទាហរណ៍ដាក់បកពួកនិយមគ្រួសារនិយមលោកបណ្ឌិតសុកទូចបន្តថាករណីនេះប្រសិនបើគណៈបកកាន់អំណាចប្រើល្បិចបំបែកបំបាក់ផ្ទៃក្នុងបានមែននោះគណៈបកសង្គ្រោះជាតិគួរគុំបន្ទោសគណៈបកប្រជាជនហើយងាកមកឆ្លុះបញ្ចាំងបករបស់ខ្លួនវិញដើម្បីធ្វើកំណែតម្រង់នៅក្នុងបកការបំបែកបំបាក់ផ្ទៃក្នុងរបស់គណៈបកប្រឆាំងបានសម្រេចគឺស្មើនឹងការបង្ហាញឲ្យឃើញថាគណៈបកប្រឆាំងខ្សោយហើយគណៈបកប្រឆាំងត្រូវរកឲ្យឃើញពីមូលហេតុពិតថាហេតុអ្វីបានជាគណៈបកកាន់អំណាចអាចបំបែកបំបាក់គណៈបកប្រឆាំងបានដោយសារតែជំងឺគ្មានប្រជាធិបតេយ្យនៅក្នុងបកគ្មានយុត្តិធម៌នៅក្នុងបកឬក៏មានមូលហេតុអ្វីផ្សេងទៀតដែលចេះតែធ្វើឲ្យសកម្មជនគណៈបកប្រឆាំងត្រូវអូសទាញបានយ៉ាងដូចនេះនាងខ្ញុំទេពសុរាវីវិទ្យុអស៊ីសេរីភ្នំពេញលោកអ្នកនាងជាទីមេត្រីស្ថានភាពជំងឺនៃអតីតនាយករដ្ឋមន្ត្រីខ្មែរនាសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកប៉ែនសវណ្ណដែលសប្តាហ៍ថ្ងៃកំពុងសម្រាកព្យាបាលជំងឺនៅផ្ទះខេត្តតាកែវស្ថិតក្នុងភូមិស្នោឃុំរកាក្រុងតាកែវមានភាពប្រសើរឡើងវិញបន្តិចហើយតែខ្វះថវិកាព្យាបាលបន្តកូនចិញ្ចឹមរបស់លោកគឺអ្នកស្រីប៉ែនសុធាអាយុ43ឆ្នាំឲ្យដឹងថាលោកប៉ែនសវណ្ណមានទឹកមុខស្រស់ស្រាយមានអារម្មណ៍យល់ដឹងជាងមុនតែនៅមិនទាន់អាចនិយាយបាននិងដើររួចនៅឡើយអ្នកស្រីបន្តថាលោកប៉ែនសវណ្ណគ្មានក្រុមគ្រួសារទីពឹងទេហើយក៏គ្មានសល់ប្រាក់ឬទ្រព្យសម្បត្តិសម្រាប់មើលជំងឺផងដែរសូមអំពាវនាវដល់បងប្អូនខ្មែរយើងនៅឯនាយសមុទ្រនិងនៅក្នុងស្រុកហ្នឹងសូមគាត់ជួយបើសិនគាត់មានទឹកចិត្តថាស្រឡាញ់នៅការរាប់អាននៅទឹកចិត្តស្រឡាញ់ហ្នឹងសូមជួយឲ្យគាត់បន្តឧបត្ថម្ភថែមបន្តិចទៀតចាសម្រាប់គាត់អត់មានក្រុមគ្រួសារដូចថាសម្រាប់ទីពឹងអីជាដុំកពួនទេមានតែក្មួយនឹងឯងដល់ពេលអញ្ចឹងក្មួយមិនមានលទ្ធភាពអីទៅរកអីឲ្យបានធំដុំមកសម្រាប់ចំណាយជាមួយគាត់ណាមានទេលោកប៉ែនសវណ្ណអាយុ79ឆ្នាំជាអតីតនាយករដ្ឋមន្ត្រីចាប់ពីឆ្នាំ1979ដល់ឆ្នាំ1981បច្ចុប្បន្នលោកជាតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ស្ពឺនៃគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី17ខែមករាឆ្នាំ2015លោកបានដួលសន្លប់ដោយសារជំងឺស្ទះសរសៃឈាមខួរក្បាល
ហើយត្រូវបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យក្នុងប្រទេសសិង្ហបុរីមួយរយៈលោកនាងជាទីមេត្រីយុវជនជិត200នាក់បានទៅដល់តំបន់អរ៉ែងក្នុងខេត្តកោះកុងជាបន្តបន្ទាប់ចាប់ពីចុងសប្តាហ៍មុនមកគោលបំណងសំខាន់នៃការធ្វើដំណើរចុះទៅតំបន់អរ៉ែងនោះគឺដើម្បីសិក្សាស្វែងយល់អំពីសារៈប្រយោជន៍និងសម្បត្តិធម្មជាតិនៅតំបន់នោះហើយយកព័ត៌មានមកផ្សព្វផ្សាយបន្តឲ្យពលរដ្ឋផ្សេងៗបានយល់ដឹងលោកយាងសុជាមេតាមានសេចក្តីរាយការណ៍បើទោះជាការពិភាក្សាថ្មីនេះអាជ្ញាធរកម្ពុជាបានចាត់បញ្ជូនខ្លួនប្រធានអង្គការចលនាមេដាធម្មជាតិលោកអាឡិចដែលតែងធ្វើយុទ្ធនាការប្រឆាំងទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីស្ទឹងជាអរ៉ែងទៅក្រៅប្រទេសក៏ដោយក៏ប៉ុន្តែចលនារបស់យុវជនដែលចង់ដឹងចង់ឮអំពីតំបន់អរ៉ែងហាក់មិនមានការថមថយឡើយតំណាងសហគមន៍ជនជាតិជងនៅតំបន់អរ៉ែងលោកវ៉ែនវ៉នបានឲ្យវិទ្យុអាស៊ីសេរីដឹងតាមទូរស័ព្ទនៅថ្ងៃទី28កុម្ភៈថាយុវជនមកពីភ្នំពេញសរុបប្រមាណ200នាក់បានធ្វើដំណើរទៅកាន់តំបន់អរ៉ែងនិងទៅកាន់សហគមន៍ជនជាតិជងរបស់លោកមានប្រសាសន៍ថាយុវជនទាំងនោះបាននាំគ្នាធ្វើដំណើរដើរលេងនៅក្នុងតំបន់ព្រោះពួកគេចង់ដឹងថាតើតំបន់អរ៉ែងមានទេសភាពល្អដោយដែលលោកអាឡិចតែងតែអះអាងឬក៏យ៉ាងណានោះលោកវ៉ែនវ៉នបញ្ជាក់ថាក្រៅតែពីនាំគ្នាដើរមើលទេសភាពលេងទឹកស្ទឹងឬគយគន់ព្រៃឈើនិងសម្បត្តិធម្មជាតិនានានៅទីនោះក្រុមយុវជនបានធ្វើសកម្មភាពឬយុទ្ធនាការដើម្បីប្រឆាំងទៅនឹងអ្វីមួយនោះឡើយលោកថានៅពេលយប់ពួកគេនាំគ្នាទៅបោះតង់សម្រាកនៅក្នុងវត្តអង្គារីហៅវត្តប្រឡាយក្នុងតំបន់នោះចំពោះខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនទែនដោយសារប្រជាពលរដ្ឋខ្មែរយើងចេះស្រឡាញ់ធនធានធម្មជាតិរបស់ខ្មែរយើងហើយនឹងគាត់ស្គាល់អំពីសុខទុក្ខរបស់ពួកខ្ញុំសប្បាយចិត្តមែនទែនតែគាត់បានមកមើលដល់ផ្ទាល់ថាពេលណាដែលគេធ្វើទំនប់វារីអគ្គិសនីទៅខ្ញុំពិតជារងគ្រោះមែនហើយធនធានធម្មជាតិគឺវានៅច្រើនពិតមែនអញ្ចឹងគាត់បានឃើញផ្ទាល់នឹងភ្នែកមិនមែនខ្ញុំចេះតែនិយាយនោះទេតកតងនឹងដំណើរទស្សនកិច្ចជាក្រុមទៅកាន់តំបន់អរ៉ែងនេះដែរប្រធានអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលក៏នឹងដឹកនាំមនុស្សមួយក្រុមធ្វើដំណើរទៅកាន់តំបន់នោះចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែមីនាខាងមុខលោកព្រាបកុលមានប្រសាសន៍ថាដំណើរទស្សនកិច្ចធ្វើឡើងក្នុងបំណងឲ្យអ្នកចូលរួមបានស្វែងយល់ពីសម្បត្តិធម្មជាតិនិងសក្តានុពលធនធានធម្មជាតិនៅទីនោះព្រមទាំងសិក្សាអំពីបំណងរបស់ពលរដ្ឋនិងបញ្ហាប្រឈមផ្សេងៗដែលពួកគាត់កំពុងជួបប្រទះពីនេះធ្វើទៅតើយើងអាចធ្វើអ្វីបានខ្លះដើម្បីជួយលើកតម្កើងអភិបាលកិច្ចល្អក្នុងការគ្រប់គ្រងធនធានព្រៃឈើនៅក្នុងប្រទេសកម្ពុជាទៅថ្ងៃអនាគតមិនមែនតែតំបន់អរ៉ែងមួយទេអាចតំបន់ដទៃទៀតនៅព្រៃឡង់ឬក៏តំបន់ដែលមានព្រៃឈើដទៃទៀតលោកព្រាបកុលបន្ថែមថាក្នុងដំណើរទស្សនកិច្ចនោះប្រសិនបើមើលឃើញថាពលរដ្ឋក្នុងសហគមន៍មិនចង់ឲ្យមានការអភិវឌ្ឍទំនប់វារីអគ្គិសនីដោយមានហេតុផលច្បាស់លាស់នោះក្រុមលោកនឹងស្នើទៅរដ្ឋាភិបាលឲ្យសិក្សាស្រាវជ្រាវវាតម្លៃផលប៉ះពាល់ប្រកបដោយតម្លាភាពដោយមានការចូលរួមពីប្រជាពលរដ្ឋក្នុងសហគមន៍និងពីអង្គការឯករាជ្យនានាតំបន់អរ៉ែងស្ថិតនៅក្នុងតំបន់ព្រៃការពារភ្នំក្រវាញភាគកណ្ដាលដែលជាព្រៃក្រាស់ហើយធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍តំបន់ព្រៃស្តុកនេះមានទំហំ 460,000 ហិកតាលាតសន្ធឹងកាត់ឃុំចំនួន3ក្នុងស្រុកថ្មបាំងខេត្តកោះកុងតំបន់នេះជាជំរករស់នៅសុខសាន្តរបស់ក្រុមជនជាតិភាគតិចជងជាង 1,300 នាក់ពួកគេប្រកបរបរចិញ្ចឹមជីវិតដោយទាញយកអនុផលព្រៃឈើទៅតាមវប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់តាំងពីដូនតាមកម្ល៉េះនៅទីនោះពោពេញទៅដោយភ្នូរកប់សពដូនតារបស់ពួកគេហើយភ្នូរទាំងនោះភាគច្រើនជាក្អមដែលគេដាក់នៅតាមជញ្ជាំងក្រហែងថ្មក្រុមអ្នកស្រាវជ្រាវរកឃើញថាទំនប់វារីអគ្គិសនីនៅអរ៉ែងអាចផលិតអគ្គិសនីបានតែជាង60មេហ្គាវ៉ាត់នៅរដូវប្រាំងហើយជាង100មេហ្គាវ៉ាត់ប៉ុណ្ណោះនៅរដូវវស្សាយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងការពីពេលថ្មីនេះថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់អរ៉ែងនឹងមិនកើតឡើងឡើយក្នុងអាណត្តិទី5នេះលោកវ៉ែនវ៉នមានប្រសាសន៍ថាដំណើរទស្សនកិច្ចធ្វើឡើងដោយយុវជនបែបនេះមានសារៈសំខាន់សម្រាប់ជនជាតិដើមជងរបស់ពលលោកព្រោះថាពួកគេអាចនឹងពំនាំយកព័ត៌មានពីទីនោះទៅឲ្យរដ្ឋាភិបាលបានដឹងដើម្បីឲ្យរដ្ឋាភិបាលពិចារណាបញ្ឈប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីទាំងស្រុងនៅតំបន់អរ៉ែងខ្ញុំយេសុជីមេតាវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្រុមជនជាតិដើមភាគតិចដែលរស់នៅតាមបណ្ដោយដងទន្លេក្នុងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីបាននាំគ្នាធ្វើពិធីសែនព្រេនបួងសួងដាក់បណ្ដាសាដល់ក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2តើបណ្ដាសានេះអាចរារាំងដល់សំណង់ទំនប់វារីអគ្គិសនីនេះដែរឬទេលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅពេលបន្តិចទៀត
នៅឯខេត្តពោធិ៍សាត់ពលរដ្ឋរស់នៅឃុំក្បាលត្រាចស្រុកក្រគរប្រតិកម្មនឹងសកម្មភាពឆក់ត្រីអនាធិបតេយ្យនៅក្នុងបឹងគុជនុបនិងបូមទឹកបឹងទៅចិញ្ចឹមត្រីឆ្តោខុសច្បាប់បណ្ដាលឲ្យទឹកបឹងរីងស្ងួតធ្វើឲ្យអ្នកភូមិខ្វះទឹកប្រើប្រាស់ក្រុមអ្នកស្រុកអះអាងថាអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញពាក់ព័ន្ធមិនអើពើចំពោះបញ្ហានេះឡើយលោកចិនជាថាមានសេចក្តីរាយការណ៍ពលរដ្ឋរស់នៅភូមិចំនួន6នៃឃុំក្បាលត្រាចកំពុងខ្វះទឹកស្រោចស្រពដំណាំកសិកម្មប្រើប្រាស់ប្រចាំថ្ងៃនិងគោក្របីផឹកដោយសារតែបឹងគុជនុបដែលធ្លាប់មានទឹកខួបប្រាំងខួបវស្សាបានរីងរាក់ក្រុមពលរដ្ឋបញ្ជាក់នៅថ្ងៃទី1ខែមីនាថាតាំងពីឆ្នាំ2012មកទឹកបឹងគុជនុបទំហំប្រហែល10ហិកតាជម្រៅ4ម៉ែត្រត្រូវឈ្មួញមានលុយនិងមានអំណាចបូមបញ្ចូលស្រះចិញ្ចឹមត្រីចំនួន12ស្រះនៅក្បែរនោះប្រជាពលរដ្ឋរស់នៅភូមិក្រឡាញ់អ្នកស្រីរឿនសុនមានប្រសាសន៍ថាបច្ចុប្បន្នទឹកបឹងបានរីងស្ទើរអស់ហើយមានជនល្មើសជាច្រើនក្រុមចូលឆក់ត្រីក្នុងបឹងនោះអ្នកស្រីថាទឹកបឹងគុជនុបរីងមិនមែនដោយសារតែការបាក់ទំនប់ឬគ្រោះរាំងស្ងួតនោះទេគឺបណ្ដាលមកពីការបូមបញ្ចូលស្រះចិញ្ចឹមត្រីនិងបូមបន្តទៅដាក់ស្រូវប្រាំងរាប់សិបហិកតាប៉ុន្តែអាជ្ញាធរមិនអើពើដោះស្រាយបញ្ហានេះទេនិយាយទៅខ្ញុំអត់ស្គាល់មានតកូលគេទេប៉ុន្តែគាត់នឹងឈ្មោះគាត់ជាប្រជាពលរដ្ឋមិនដឹងថាគាត់នឹងមានអំណាចអីឬមួយក៏គាត់មានលុយមិនដឹងគាត់ដូចថាមន្ត្រីរាជការឬមួយក៏អ្នកធំដូចថាគេអុយលុយអុយកាក់អីមិនដឹងយើងអត់ដឹងត្រូវឃើញតែគេធ្វើអញ្ចឹងហើយអាជ្ញាធរក៏គាត់ដូចថាគាត់ថ្មិចភ្នែកតែម្ដងអត់មើលអត់ថាអត់និយាយអីទេនាងខ្ញុំសូមសំណូមពរឲ្យលោកគ្រូនឹងជួយផ្សាយវិទ្យុនឹងដើម្បីឲ្យលឺដល់អាជ្ញាធរដើម្បីឲ្យគាត់បើកភ្នែកមើលផងថាប្រជាពលរដ្ឋហ្នឹងគាត់ប៉ះពាល់អីខ្លះគាត់ខ្វះអីខ្លះទឹកគ្មានទឹកប្រើប្រាស់ទេគោក្របីសឹងទីថាជិតងាប់អស់ហើយប្រភពពីអ្នកភូមិខ្លះទៀតបង្ហើបថាម្ចាស់ស្រះចិញ្ចឹមត្រីឆ្នោខុសច្បាប់គឺជាមេព្រៃខេត្តពោធិ៍សាត់និងអ្នកមានលុយមួយចំនួនទៀតនៅក្នុងខេត្តនេះក្រុមពលរដ្ឋចង់ឲ្យអាជ្ញាធរជំនាញថ្នាក់លើចុះទប់ស្កាត់សកម្មភាពឆក់ត្រីក្នុងបឹងគុជនុបនិងការចិញ្ចឹមត្រីឆ្នោខុសច្បាប់នៅក្បែរនោះហើយដោះស្រាយបញ្ហាទឹកនៅក្នុងបឹងគុជនុបឲ្យបានប្រជាពលរដ្ឋក្នុងឃុំក្បាលត្រាចជាច្រើនភូមិមានទឹកប្រើប្រាស់ឡើងវិញវិទ្យុអាស៊ីសេរីមិនអាចស្វែងរកប្រភពតាក់ទងនៃខណ្ឌរដ្ឋបាលព្រៃឈើខេត្តពោធិ៍សាត់ដើម្បីឆ្លើយតបនឹងការចោទប្រកាន់របស់ក្រុមពលរដ្ឋនេះបានទេនៅថ្ងៃទី1ខែមីនាប៉ុន្តែអភិបាលស្រុកក្រគរលោកតឹមសរិនបញ្ជាក់ថាក្រុមការងារចម្រុះបានចុះពិនិត្យមើលស្រះទាំងនោះនិងបានផាកពិន័យទៅតាមច្បាប់ហើយចំពោះបញ្ហាបឹងគុជនុបរីងរាក់នោះលោកបញ្យល់ថាបឹងនេះពុំមានប្រភពទឹកហូរចូលពីណាទេដូច្នេះវាអាចរីងរាក់ហើយពលរដ្ឋមិនអាចប្រើនៅក្នុងរដូវប្រាំងបានលោកក៏ឆ្លៀតស្ដីបន្ទោសពលរដ្ឋថាកង្វល់របស់ពលរដ្ឋចាំបាច់អ្វីរាយការណ៍ទៅណាផ្សេងក្រៅពីអាជ្ញាធរមូលដ្ឋានតែអានឹងវាមានហេតុផលទេគាត់នៅបំមានទេឆ្នាំ2014-15នេះអានឹងគេធ្វើពីតឹងរងហើយឥឡូវគេមានការផាកវិន័យឥឡូវគេផាកវិន័យហើយវាគឺខ្ញុំនេះវាជាតំបន់ភូមិសាស្ត្រមួយកណាខែរះវាអត់នៅផ្សេងទេតាមមើលក្តៅស្រកផងអីផងណាអីយ៉ាងសួរថាសហគមន៍នឹងមិនក៏មិនរៀបការមកអាជ្ញាធរដើម្បីចាប់ជានឹងការយ៉ាងណាក្រុមពលរដ្ឋនៅតែចោទអាជ្ញាធរមូលដ្ឋានថាមិនសូវអើពើពីទុក្ខលំបាករបស់ពលរដ្ឋដោយលើកបញ្ហាខ្វះទឹកប្រើប្រាស់និងបទល្មើសចិញ្ចឹមត្រីឆ្តោក្នុងមូលដ្ឋាននេះមកធ្វើជាឧទាហរណ៍មន្ត្រីអង្គការក្រៅរដ្ឋាភិបាលធ្លាប់ចុះអង្កេតករណីនេះរកឃើញថានៅឃុំក្បាលត្រាចពិតជាមានស្រះចិញ្ចឹមត្រីឆ្តោហើយបានប៉ះពាល់ដល់ទឹកបឹងគុជនុបទើបក្រុមពលរដ្ឋមានការថ្នាំងថ្នាក់ចិត្តជាមួយនឹងអាជ្ញាធរខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃអះអាងថាសមត្ថកិច្ចនៅមិនទាន់បានទទួលលិខិតស្នើសុំកិច្ចអន្តរាគមន៍របស់ប្រធានសម្ព័ន្ធសហជីពចលនាកម្មករដើម្បីបើកការស៊ើបអង្កេតលើគម្រោងបាញ់សម្លាប់មេដឹកនាំសហជីពពីសំណាក់ក្រុមថៅកែរោងចក្រមួយចំនួននៅក្រុងបាវិតខេត្តស្វាយរៀងនៅឡើយទេអង្គការសង្គមស៊ីវិលទាមទារឲ្យអាជ្ញាធរទទួលខុសត្រូវចំពោះបញ្ហានេះលោកមុំមនីរតមានសេចក្តីរាយការណ៍មន្ត្រីក្រសួងមហាផ្ទៃបានឆ្លើយតបថាពុំទាន់ឃើញមានលិខិតសុំកិច្ចអន្តរាគមន៍ណាមួយរបស់ប្រធានសម្ព័ន្ធសហជីពចលនាកម្មករនៅឡើយទេអំពីការចោទប្រកាន់ថាប្រធានរោងចក្រខ្លះនៅក្រុងបាវិតកំពុងប្រមូលលុយដើម្បីជួលឃាតករឲ្យបាញ់សម្លាប់លោកប៉ាវស៊ីណានោះលោកឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានបដិសេធនៅថ្ងៃទី1មីនាថារហូតមកដល់ពេលនេះស្ថាប័នជំនាញរបស់រដ្ឋមួយនេះគឺនៅមិនទាន់ទទួលបានការជូនដំណឹងណាមួយពីលោកប៉ាវស៊ីណាទេហេតុនេះខាងក្រសួងមហាផ្ទៃមិនអាចបើកការស៊ើបអង្កេតទៅរួចឡើយបន្ថែមពីលើនេះទៀតលោកខៀវសុភ័ក្រជំរុញឲ្យប្រធានសម្ព័ន្ធសហជីពចលនាកម្មករបដិងទៅតុលាការជីជាងសុំកិច្ចអន្តរាគមន៍ពីស្ថាប័នផ្សេង
หรือแต่กฎบ้านเลิกลังจังถ้ามีการสำหรับมีไอการสมเรียนเป็นจังนะเป็นดอลคอยทางโปรเมียนวิ่งจานเนี่ยการสมเรียนจะน้อยถ้าสมัยเราพอตังเอาคิดเบอร์คือเรียนสำหรับเบอร์จะมาไอจะมาจำกระทาเบอร์สัญญาการเจ้าเพียงแต่วิ่งจะเมาเนี่ยการสืบเก็ตโควิดจะเพียงจะปัญหาไอ้เดี๋ยวนี้เนี่ยกูตัดรังโดยตลาดการน้องนะបើទោះជាបែបណាលិខិតចុះថ្ងៃទី23ខែកុម្ភៈរបស់លោកប៉ាវស៊ីណាដែលផ្សាយឲ្យក្រសួងមហាផ្ទៃហើយក្រសួងមហាផ្ទៃក៏បានទទួលដោយមានចុះការបរិច្ឆេទក្នុងថ្ងៃទី1ឲ្យដឹងថាស្នើសុំរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជួយអន្តរាគមន៍បើកការស៊ើបអង្កេតករណីគំរាមសម្លាប់វិទ្យុអាស៊ីសេរីពុំអាចសុំការបំភ្លឺជុំវិញរឿងនេះពីលោកប៉ាវស៊ីណាដែលជាប្រធានសម្ព័ន្ធតហាជីពចលនាកម្មករបានភ្លាមៗទេដោយទូរស័ព្ទរបស់លោកបានបិទនៅថ្ងៃទី1មីនាចំណែកអនុប្រធានសម្ព័ន្ធតហាជីពចលនាកម្មករលោកខាតលូតបញ្ជាក់ថាលិខិតសុំកិច្ចអន្តរាគមន៍ពីក្រសួងមហាផ្ទៃខាងសហជីពពិតជាបានដាក់ចូលក្រសួងមហាផ្ទៃរួចមែនចាប់តាំងពីថ្ងៃទី23កុម្ភៈកាលពីថ្ងៃទី16កុម្ភៈអ្នកគ្រប់គ្រងរោងចក្រ BW នៅតំបន់សេដ្ឋកិច្ចពិសេសក្រុងបាវិតលោកសាលីមគម្រាមថាមានថៅកែរោងចក្រមួយចំនួននៅក្នុងតំបន់នេះកំពុងប្រមូលលុយគ្នាដើម្បីជួលឃាតករឲ្យបាញ់សម្លាប់ប្រធានសម្ព័ន្ធតហាជីពចលនាកម្មករបដិសេធជុំវិញរឿងនេះរដ្ឋបាលនៃរោងចក្រ BW លោកឆៃវីរៈឧត្តមទទួលស្គាល់ថាពិតជាមានការនិយាយដូចនេះមែនក៏ប៉ុន្តែថានោះគ្រាន់តែនិយាយលេងសើចប៉ុណ្ណោះម្យ៉ាងទៀតការនិយាយស្ដីនោះទៀតគឺមិនធ្ងន់ធ្ងរដល់ថ្នាក់គំរាមសម្លាប់នោះទេបើតាមខ្ញុំគិតគឺដូចជាមិនដល់ថ្នាក់ហ្នឹងទេប៉ុន្តែបើសិនជានៃដែលនិយាយទៅគឺអញ្ចឹងហើយប៉ុន្តែគាត់ថាអ្វីដែលខ្ញុំដឹងគឺជាច្រើនខាងសហជីពគាត់ចូលហ្នឹងគាត់ទៅក្រៅគាត់ដូចជាបំភ្លើពាក្យសម្ដីដែរនិយាយដែរខ្ញុំទទួលស្គាល់បើនៃគឺគាត់ពិតជាមានន័យថាអញ្ចឹងមិនប៉ុន្តែមិនដល់ថ្នាក់ហ្នឹងទេលោកអំសំអាតមន្ត្រីជាន់ខ្ពស់អង្គការលីកាដូយល់ឃើញថានេះជាការទទួលខុសត្រូវមួយរបស់អាជ្ញាធររដ្ឋលោកបន្តថាព្រោះតែការធ្វើប្រហែសនឹងពំសូវខ្វាយខ្វល់ដូចនេះហើយទើបមានឃាតករកន្លងទៅជំវិញការគំរាមសម្លាប់សមត្ថកិច្ចជំនាញរបស់រដ្ឋរកពុំដែលឃើញឃាតករពិតក្នុងបទអក្រិតនេះម្ដងណាទីយើងមិនចាំបាច់ថាព័ត៌មានមិនដឹងបានយើងធ្វើការស្រាវជ្រាវធ្វើការស៊ើបអង្កេតទេឲ្យតែយើងទទួលបានព័ត៌មានយើងអាចធ្វើការស្រាវជ្រាវនិងស៊ើបអង្កេតបានទៅលើករណីហ្នឹងណាពីព្រោះនេះវាជាការទប់ស្កាត់និងការការពារសុវត្ថិភាពជូនពលរដ្ឋកាលពីថ្ងៃទី26ខែកុម្ភៈសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់ស្នើសុំឲ្យលោកប៉ាវស៊ីណាផ្ដល់ភស្តុតាងរឿងមាំដែលបញ្ជាក់ថាប្រធានសម្ព័ន្ធតហាជីពចលនាកម្មករពិតជាត្រូវបានគំរាមសម្លាប់ជីម៉ាក់ក៏បានច្រានចោលដែលសហជីពសម្អាងថាការគំរាមសម្លាប់គឺមាននៅក្នុងខ្សែអាតដោយចាត់ទុកថាសម្លេងដែលមានក្នុងខ្សែអាតនោះគឺមិនច្បាស់ពិបាកសន្និដ្ឋាននិងពិបាកស្ដាប់ដែលជាចរិតខ្វះការទទួលខុសត្រូវយ៉ាងណាខាងភីគីសហជីពព្រមានថានឹងបញ្ចេញខ្សែអាតនេះដំណើរគ្នានឹងលទ្ធផលស៊ើបអង្កេតរបស់ក្រសួងមហាផ្ទៃខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីភ្នំពេញក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានក្រើនរំលឹកដល់រោងចក្រសហគ្រាសនានាមិនអនុញ្ញាតឲ្យកម្មករធ្វើការថែមម៉ោងលើសពី2ម៉ោងក្នុងមួយថ្ងៃឡើយគោលបំណងនៃសេចក្តីជូនដំណឹងរបស់ក្រសួងនេះគឺចង់កាត់បន្ថយគ្រោះថ្នាក់ការងារដែលកើតឡើងជាញឹកញាប់ប៉ុន្តែក្រុមអង្គការសង្គមស៊ីវិលចាត់ទុកសេចក្តីជូនដំណឹងនេះថាគ្មានប្រយោជន៍លោកអានសិដ្ឋៅមានសេចក្តីរាយការណ៍ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញសេចក្តីជូនដំណឹងថាទោះជាតាមរូបភាពណាក៏ដោយរួមទាំងការស្ម័គ្រចិត្តរបស់កម្មករនិងថៅកែរោងចក្រក៏មិនអនុញ្ញាតឲ្យកម្មករធ្វើការថែមម៉ោងលើសពី2ម៉ោងដែរក្នុងមួយថ្ងៃក្រសួងការងារបានបញ្ជាក់នៅក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី27កុម្ភៈថាការធ្វើការងារថែមម៉ោងហួសកំណត់បណ្ដាលឲ្យសុខភាពកម្មករចុះខ្សោយដែលបង្កគ្រោះថ្នាក់ការងារកើតឡើងជាញឹកញាប់ប៉ុន្តែក្រសួងការងារក៏បានបញ្ជាក់ថាក្នុងករណីដែលសហគ្រាសឬរោងចក្រចង់ឲ្យកម្មករធ្វើការថែមម៉ោងលើសពីច្បាប់កំណត់នោះត្រូវមានការអនុញ្ញាតពីក្រសួងការងារជាមុនសិនមន្ត្រីជាន់ខ្ពស់សមាគមរោងចក្រកាត់ដេរកម្ពុជាលោកជាតិខេមរាមានប្រសាសន៍ថាកម្មករចង់បានតែការងារថែមម៉ោងតែបច្ចុប្បន្នមិនមានការងារផ្ដល់ឲ្យទេដោយសារតែការបញ្ជាទិញធ្លាក់ចុះនិងថ្លៃឈ្នួលពលកម្មមានតម្លៃកាន់តែខ្ពស់ជាងប្រទេសជិតខាងមួយចំនួនបើថារវល់ណាស់មានយ៉ាងណាធ្វើពីមកឥឡូវនឹងនិយាយខែម៉ោងស្អីបើរត់តែវិញធ្វើមិនបានផងនោះព្រោះចាក់មួយមិនដែលរឹសមនុស្សមកផងហើយកម្មករកំពុងតែស្រែកអត់អីណាខែម៉ោងតែអីមើលចាក់ស្ដែងកម្មករស្រែកឲ្យលោកសួរដាក់សំណួរមកថាក្រសួងចេញអញ្ចឹងក្រសួងចេញអញ្ចឹងគាត់ចេញតាមច្បាប់ហ្នឹងទោះជាយ៉ាងណាក៏ដោយក្រុមអ្នកច្បាប់យល់ឃើញថាវិធានការរបស់ក្រសួងការងារនៅពេលនេះគឺជារឿងត្រឹមត្រូវដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ការងាររបស់កម្មករប៉ុន្តែប្រធានកម្មវិធីសិទ្ធិការងារនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកមឿនដុល្លារមានប្រសាសន៍ថាវិធានការនេះគឺជាការចូលរួមចំណែកតិចតួចក្នុងការលើកកម្ពស់សុខភាពកម្មករ
ដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ការងារគឺទាមទារប្រាក់ខែខ្ពស់ការឧបត្ថម្ភរបបអាហារដែលមានជីវជាតិល្អនិងការកែលម្អប្រព័ន្ធសុវត្ថិភាពសុខភាពនៅតាមរោងចក្រជាដើមខ្ញុំសាទររឿងហ្នឹងប៉ុន្តែមិនទាន់គ្រប់ឡើយទេបើសិនជាចង់ឲ្យគាត់មានសុខភាពមានសុខភាពល្អហ្នឹងគឺពិចារណារឿងប្រាក់ឈ្នួលឬក៏អាចពិចារណារឿងការផ្ដល់អាហាររបបអាហារហូបចុករបស់គាត់មានគ្រប់គ្រាន់ហើយគាត់មានកម្លាំងក្នុងការផលិតឲ្យខាងភាគីនយោជកលោកមឿនដុល្លារមានប្រសាសន៍បន្ថែមទៀតថាកម្មករពិតជាមិនចង់ធ្វើការថែមម៉ោងទេប្រសិនបើប្រាក់ខែរបស់គាត់គ្រប់គ្រាន់សម្រាប់ការរស់នៅប្រចាំថ្ងៃផ្ទុយទៅវិញការងារថែមម៉ោងគឺជាមធ្យោបាយតែមួយគត់ដែលជំរុញឲ្យជីវភាពកម្មករងើបចេញពីបន្ទាត់ភាពក្រីក្រតែបន្តិចបន្តួចឆ្លើយតបទៅនឹងបញ្ហានេះសមាគមរោងចក្រកាត់ដេរបានអះអាងថាមិនមានលទ្ធភាពដំឡើងប្រាក់ខែគោលបានទេប៉ុន្តែការសិក្សានានារកឃើញថាអាចដំឡើងបានរបាយការណ៍របស់វិទ្យាស្ថានសម្រាប់ការសិក្សាអភិវឌ្ឍនៅកម្ពុជាបានរកឃើញថាកម្មករម្នាក់អាចជួយផលិតឲ្យតកែរោងចក្រទទួលបានផលចំណេញរហូតដល់$280អាមេរិកក្នុងមួយខែស្របពេលដែលប្រាក់ខែគោលរបស់កម្មកររោងចក្រកាត់ដេរបច្ចុប្បន្នមានចំនួនតែ$120អាមេរិកប៉ុណ្ណោះក្នុងមួយខែខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងជាទីមេត្រីពលរដ្ឋខ្មែរដែលជាអ្នកនាំផ្លូវនិងរៀបចំគម្រោងនាំជនភៀសខ្លួនម៉ុងតាញា36នាក់ជម្លៀសទៅទីក្រុងភ្នំពេញកំពុងបាត់ខ្លួននៅឡើយក៏បណ្ដាជនភៀសខ្លួនម៉ុងតាញាវៀតណាមមួយចំនួនក្នុងចំណោមម៉ុងតាញា36នាក់ដែលប៉ូលីសខេត្តរតនគិរីចាប់បញ្ជូនទៅអាជ្ញាធរវៀតណាមនោះអះអាងថាអាជ្ញាធរវៀតណាមបានដោះលែងពួកគេឲ្យវិលទៅលំនៅឋានវិញហើយលោករដ្ឋាភិបាលមានសេចក្តីរាយការណ៍ម៉ុងតាញាវៀតណាម2នាក់ស្ថិតក្នុងក្រុមមានមនុស្ស18នាក់អះអាងថាពួកគេត្រូវបានអាជ្ញាធរវៀតណាមបញ្ជូនឲ្យទៅលំនៅឋានវិញបន្ទាប់ពីពួកគេព្យាយាមរត់គេចចេញពីភូមិកំណើតទៅលាក់ខ្លួនក្នុងព្រៃខេត្តរតនគិរីជាង5សប្តាហ៍វិទ្យុអាស៊ីសេរីនៅថ្ងៃទី1ខែមីនាសម្ភាសម៉ុងតាញាវៀតណាមឈ្មោះសេវឡលអាយុ25ឆ្នាំនៅលីវតាមរយៈអ្នកបកប្រែថាបន្ទាប់ពីនាងបានវិលមកដល់ផ្ទះនៅភូមិតាលកាលពីថ្ងៃទី28នាងរៀបរាប់ថាបានឃើញប៉ូលីសខ្មែរមួយក្រុមស្ទាក់ខរយន្តខណៈនាងនិងម៉ុងតាញាសរុបមានមនុស្ស36នាក់រួមទាំងពលរដ្ឋខ្មែរអ្នកជួលដំណើរនៅលើចំណុចផ្លូវមួយកន្លែងបន្ទាប់មកពួកនាងត្រូវបានបញ្ជូនទៅដល់អធិការដ្ឋានប៉ូលីសស្រុកទើបនាងដឹងថាត្រូវប៉ូលីសចាប់ខ្លួននាងក៏សម្គាល់ថាក្រុមនាងមានគ្នា18នាក់ដែលលាក់ខ្លួនក្នុងព្រៃជាមួយគ្នាត្រូវគេដាក់ឲ្យស្នាក់នៅក្នុងអធិការដ្ឋានប៉ូលីសតាំងពីថ្ងៃទី26រហូតថ្ងៃទី28ខែកុម្ភៈទើបសមត្ថកិច្ចដឹកជញ្ជូនពួកគេឲ្យវិលទៅលំនៅឋានរៀងៗខ្លួនដោយមិនមានវាយធ្វើបាបឬដាក់ទោសទណ្ឌអ្វីធ្ងន់ធ្ងរឡើយពេលដែលគាត់ចេញពីកន្លែងដែលលាក់ខ្លួនជិះឡាននោះជិះផៃមួយស្ទុះស្រាប់តែឃើញព្រាតប៉ូលីសហ្មងចាប់ដាក់ឡានយកតតែជិះទៅបានដឹងថាទៅដល់វៀតណាមអ្នកដែលចាប់គេចាប់ទៅនឹងមានប៉ុន្មានអ្នកគាត់ថាមាន36នាក់ចំណែកបុរសម៉ុងតាញាអាយុ33ឆ្នាំលោករមាស់ភ្លីនរស់នៅភូមិខោងឃុំយ៉ារងស្រុកជីពើខេត្តយ៉ាឡាយអះអាងតាមរយៈអ្នកបកប្រែថាគាត់ស្ថិតក្នុងក្រុមជាមួយនាងសេវឡលហើយក៏បានវិលមកជួបជុំប្រពន្ធនិងកូន5នាក់នៅភូមិកំណើតនៅថ្ងៃតែមួយជាមួយសមាជិកក្រុមលោកក៏សម្គាល់ថាមិនបានដឹងថាតើម៉ុងតាញាពីរក្រុមផ្សេងទៀតដែលបញ្ជូនពីខេត្តរតនគិរីជាមួយគ្នាត្រូវបានដោះលែងឬយ៉ាងណានោះឡើយដោយឡែកលោកឃើញពលរដ្ឋខ្មែរអ្នកនាំផ្លូវនិងជំនះពួកគាត់ចេញពីព្រៃត្រូវប៉ូលីសឃាត់ខ្លួនចាប់ទៅដល់វៀតណាមទៅដល់ដកគេមានធ្វើអីខ្លះទេគាត់ថាអត់ទេគេមានផ្ទះកាភ្លៀងតិចតួចមានណាគេធ្វើបាបអីទេអត់មានទេក្រុមគាត់តែក្រុមផ្សេងៗទេគាត់អត់ដឹងទេសាក្សីដែលបានឃើញហេតុការណ៍ផ្ទាល់ភ្នែកអះអាងថាជនភៀសខ្លួនម៉ុងតាញាចំនួន36នាក់រួមទាំងពលរដ្ឋខ្មែរម្នាក់ត្រូវប៉ូលីសខេត្តរតនគិរីចាប់ខ្លួនកាលពីរំលងអត្រាថ្ងៃទី25ឆ្លងចូលថ្ងៃទី26ខែកុម្ភៈជនភៀសខ្លួនទាំង36ត្រូវពលរដ្ឋខ្មែរជួយជំនះពួកគេពីកន្លែងលាក់ខ្លួនក្នុងព្រៃខេត្តរតនគិរីបំណងនាំទៅកាន់ទីក្រុងភ្នំពេញដើម្បីស្វែងរកការគាំពារពីការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិបន្ទាប់ពីចាប់ខ្លួនម៉ុងតាញា36នាក់ត្រូវបានដឹកជញ្ជូនឆ្លងដែនទាំងយប់ទៅប្រគល់ឲ្យប៉ូលីសស្រុកដាកើខេត្តយ៉ាឡាយអ្នកនាំពាក្យសាលាខេត្តរតនគិរីលោកមឹងស៊ីនៀតបដិសេធជាថ្មីថាមិនមានព័ត៌មានទាក់ទិនការចាប់ខ្លួនម៉ុងតាញាវៀតណាម36នាក់និងពលរដ្ឋខ្មែរម្នាក់នោះទេទោះជាយ៉ាងនេះក្តីមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីអះអាងថាក្រុមម៉ុងតាញាវៀតណាមទាំង36នាក់ទំនងមិនបានដោះលែងទាំងអស់គ្នានោះទេលោកក៏សម្គាល់ដែរថាដំណឹងបាត់ខ្លួនពលរដ្ឋខ្មែរអ្នកនាំផ្លូវម៉ុងតាញាក៏មិនទាន់មានតម្រុយថាពលរដ្ឋខ្មែរនោះត្រូវឃាត់ខ្លួននៅទីណាដែរហ្នឹងជាព័ត៌មានចរាយខ្មែរបញ្ជាក់មកថាគេអាចធ្វើទុកបុកម្នេញចរាយវៀតណាមណាដែលជាមេខោងឬក៏មេខ្យល់ក្នុងនាំជនភៀសខ្លួនចូលមកទឹកដីកម្ពុជាយើងម្នាក់ដែលជាចរាយខ្មែរហ្នឹងកំពុងបាត់ខ្លួន
ចាប់ពីខែធ្នូឆ្នាំ2014រហូតមកទល់នឹងថ្ងៃទី1ខែមីនាមានម៉ុងតេញ៉ាសរុប81នាក់បានភៀសខ្លួនចេញពីប្រទេសវៀតណាម13នាក់បានមកដល់ភ្នំពេញតាមរយៈក្រុមការងារដំស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្ស10នាក់ធ្វើដំណើរទៅដល់រាជធានីភ្នំពេញដោយខ្លួនឯង45នាក់ត្រូវប៉ូលីសខ្មែរចាប់បញ្ជូនទៅវិញនិង13នាក់កំពុងលាក់ខ្លួនក្នុងព្រៃខេត្តរតនគិរីខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាផ្សេងៗទៀតនៅពេលបន្តិចទៅនេះលោកអ្នកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីជនជាតិដើមភាគតិចដាក់បណ្ដាសាដល់ក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2សង្គមស៊ីវិលបន្តធ្វើការដោះស្រាយទំនាស់ដីធ្លីរវាងក្រុមហ៊ុនស្ករសអំពៅភ្នំពេញ Sugar ជាមួយពលរដ្ឋខេត្តកំពង់ស្ពឺពលរដ្ឋអះអាងថាប៉ុស្តិ៍ត្រួតពិនិត្យទំនិញមួយកន្លែងនៅខេត្តបន្ទាយមានជ័យជាកន្លែងបង្កគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរញឹកញាប់ហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាក្រុមជនជាដើមភាគតិចរួមមានភ្នងនិងគួយជាដើមបាននាំគ្នាចងក្រណាត់ក្រហមនៅនឹងដៃក្បាលនិងកដើម្បីធ្វើពិធីសាសនានិងដុតទីងមោងដាក់បណ្ដាសាក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ពិធីនេះធ្វើឡើងនៅខ្ទមអ្នកតាក្រហមកស្ថិតនៅភូមិស្រែកស្រុកសេសានខេត្តស្ទឹងត្រែងដែលជាទីតាំងមួយនៅមិនឆ្ងាយប៉ុន្មានពីការដ្ឋានសាងសង់ទំនប់វារីអគ្គិសនីលោកប្រាជេវមានសេចក្តីរាយការណ៍ការវិនិយោគទំនប់វារីអគ្គិសនីសេសានក្រោម2កំពុងឈានទៅមុខជាបន្តបន្ទាប់ដោយទទួលបានភ្លើងខៀវពីរដ្ឋាភិបាលហើយកំហឹងរបស់ជនជាដើមភាគតិចដែលប្រឆាំងនឹងគម្រោងនេះក៏ផ្ទុះឡើងជាបន្តបន្ទាប់ដែរពាក្យបណ្ដាសាដូចជាសូមឲ្យក្រុមហ៊ុនខ្សែធនម្ចាស់ក្រុមហ៊ុនវិនិច្ឆ័យអន្តរាយសម្រាប់អង្វរសុំមិនទាន់ចិត្តប្រមុខរដ្ឋាភិបាលដែលត្រូវបានក្រុមជនជាតិដើមភាគតិចស្រែកពេញមាត់និងដាក់បណ្ដាសាក្រុមហ៊ុនមួយនេះសូមឲ្យវាគិនមិញដែលគម្រោងសាងសង់ទំនប់វារីអគ្គិសនីឲ្យវាស្លាប់កុំឲ្យទៅទំនប់មកបានគ្រប់ឲ្យវារំដោះបន្ទោសអ្នកភូមិថាគម្រោងនេះធ្វើឲ្យបាត់បង់វប្បធម៌ប្រពៃណីទំនៀមទម្លាប់ព្រៃអារក្សភ្នូដូនតានិងប៉ះពាល់យ៉ាងខ្លាំងដល់មុខរបររបស់ពួកគេដែលអាស្រ័យផលលើព្រៃឈើនិងទន្លេពួកគេមានគ្នាជាង200នាក់កាលពីថ្ងៃទី28ខែកុម្ភៈបាននាំគ្នាលើកបដាដែលជាពាក្យប្រឆាំងការវិនិយោគទំនប់វារីអគ្គិសនីសេសានក្រោម2ដើរហាយក្បួនជំវិញភូមិរួចហើយនាំគ្នាជិះគោយន្ត10គ្រឿងធ្វើដំណើរទៅអាស្រមរបស់អ្នកតាក្រហមកក្នុងព្រៃជ្រៅដែលមានចម្ងាយជាង15គីឡូម៉ែត្រពីភូមិស្រុកប្រជាពលរដ្ឋម្នាក់អ្នកស្រីគិមុនប្រឆាំងដាច់ខាតការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2នេះនិងលើកឡើងថាគម្រោងនេះធ្វើឲ្យបាត់បង់ធនធានក្នុងទន្លេលោកស្រីបួងសួងបន់ស្រន់សូមឲ្យអ្នកតាក្រហមកផ្ដន់ទាទោសអ្នកប្រព្រឹត្តខុសដែលបណ្ដេញប្រជាពលរដ្ឋចេញពីភូមិវាឆឹងដាច់ខាតល្មងមិនគាំទ្រដាច់ខាតហ្មងមិនត្រូវការល្មងលោកតាកក្រហមនឹងតាំងពីដូនពីតាបរមរានមកគឺធ្លាប់សែមអញ្ចឹងស័ក្តិសិទ្ធិណាស់លោកតានេះបើពីណាធ្វើខុសអ្នកនឹងត្រូវងាប់ចាបើក្រុមហ៊ុនខុសយកក្រុមហ៊ុនកាច់កក្រុមហ៊ុនទៅប្រជាពលរដ្ឋទ្រង់ត្រូវមិនចង់ចេញពីភូមិសូមតែសេចក្តីសុខសេចក្តីចម្រើនអ្នកភូមិរស់នៅតាមដងទន្លេមានជំនឿថាអ្នកតាក្រហមកមានបារមីពូកែស័ក្តិសិទ្ធិហើយពួកគេតែងតែបន់ស្រន់នៅពេលដែលធ្វើដំណើរតាមទន្លេដើម្បីសុំក្តីសុខប៉ុន្តែពិធីសែនព្រេនបញ្ជាន់អារក្សដាក់បណ្ណាសានៅពេលនេះដោយពួកគេខឹងសម្បានឹងក្រុមហ៊ុនដោយចាត់ប្រកាន់ថាក្រុមហ៊ុនមករំខានយាយីការរស់នៅរបស់ពួកគេស្ត្រីម្នាក់ដែលជាចាស់ទុំក្នុងភូមិបានយកក្រណាត់ក្រហមមករុំនៅខ្លួនចងនៅកនិងរុំនៅក្បាលដើម្បីធ្វើពិធីបញ្ជុលរូបដោយមានរៀបចំគ្រឿងសំណែនដូចជាក្បាលជ្រូកខ្វៃម្លូស្លាស្រាបារីនិងបំពេដោយភ្លេងអារក្សដើម្បីសុំឲ្យអ្នកតាចូលមកសន្ធិដ្ឋ
មេឃុំស្រែកោស្រុកសេសានលោកស៊ីមេគង្គគាំទ្រការធ្វើពិធីសាសនារបស់អ្នកភូមិហើយក៏មិនជំទាស់គម្រោងទំនប់វារីអគ្គិសនីដែរប៉ុន្តែលោកទាមទាររដ្ឋាភិបាលនៅពេលដែលផ្ដល់សំណងជូនពលរដ្ឋត្រូវចុះមកសិក្សាដល់ទីតាំងពិតនិងស្ដាប់ការស្នើសុំរបស់ពលរដ្ឋមិនមែនធ្វើការសម្រេចចិត្តពីថ្នាក់លើមិនសួរនាំពីពលរដ្ឋដូចនេះនោះទេធ្វើយ៉ាងណាឲ្យស្ទូចទៅដល់រដ្ឋាភិបាលធ្វើឲ្យពិចារណាការសាងសង់ទំនប់វារីអគ្គិសនីក្រម2នេះការសំណងរបស់ប្រជាពលរដ្ឋនេះយើងមិនមែនថាប្រឆាំងជាមួយគោលការណ៍អភិវឌ្ឍន៍នេះប៉ុន្តែសូមឲ្យយើងពិចារណាទាំងអស់គ្នាឈប់ប្រើវប្បធម៌គៀបសង្កត់ទៅហើយយើងយកវប្បធម៌ណាដែលសន្តិវិធីចរចាលើទឹកមូលក្រៅពីជនជាតិដើមភាគតិចដែលរស់នៅតាមបណ្ដោយទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីក៏មានការចូលរួមពីប្រជាពលរដ្ឋក្នុងប្រទេសក្បែរខាងកម្ពុជាគឺប្រទេសឡាវវៀតណាមនិងថៃដោយមានការចូលរួមអង្កេតពីសំណាក់មន្ត្រីសង្គមស៊ីវិលជាតិនិងអន្តរជាតិព្រមទាំងអាជ្ញាធរមូលដ្ឋានផងដែរបុរសជនជាតិថៃម្នាក់ដែលចូលរួមពិធីនេះគឺលោកប្រាកុស្តុកូការៀបរាប់ថាប្រជាជនថៃចំណាយពេល25ឆ្នាំទម្រាំទាមទារបញ្ឈប់គម្រោងទំនប់វារីអគ្គិសនីបានលោកថាប្រជាជនថៃក៏ធ្វើមិនខុសពីការទាមទារប៉ុន្មានពីប្រជាពលរដ្ឋខ្មែរធ្វើនៅពេលនេះដែរគឺទាមទារដោយសន្តិវិធីនិងធ្វើឡើងតាមបែបសាសនាជាដើមบางคนที่จังเสียตัวนี้เอาเข้มแข็งนะครับแต่พยายามหนุนจากการตกจากสมนุกของคนประการที่มันอาจตามกองตานุสดาชาแต่สิ่งน้องตามสีที่ตามการจับใจตามสีที่ตัวเนี่ยคือเขาเนี่ยยืนยืนตรงนั้นการเจ็บเพื่อทางมันรู้จริงกลุ่มในทางแต่ส่วนไอ้บารูในตามสีโดยตัดไอ้ตามសេចក្តីប្រកាសរបស់រដ្ឋាភិបាលកម្ពុជាកាលពីចុងឆ្នាំ2012បង្ហាញថាទំនប់វារីអគ្គិសនីសេសានក្រោម2ដែលមានថាមពល400មេហ្គាវ៉ាត់អាចចែកចាយអគ្គិសនីទៅខេត្តក្រចេះខេត្តស្ទឹងត្រែងកំពង់ចាមនិងរាជធានីភ្នំពេញប្រធានអង្គភិបប្រតិកម្មរហ័សនិងជារដ្ឋលេខាធិការនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាននិយាយថារដ្ឋាភិបាលមិនអាចបញ្ឈប់គម្រោងនេះបានទេព្រោះវាជាតម្រូវការរបស់មនុស្សភាគច្រើនហើយអ្វីដែលរដ្ឋាភិបាលធ្វើគឺទទួលបានការយល់ព្រមពីរដ្ឋសភាចំពោះការផ្ដល់សំណងជូនពលរដ្ឋត្រូវបានមន្ត្រីរដ្ឋាភិបាលរូបនេះពន្យល់ថារដ្ឋាភិបាលមិនអាចផ្ដល់ស្មើនឹងតម្លៃស្មើទីផ្សារបានទេទូបែបនេះក្តីលោកថាប្រជាពលរដ្ឋប្រឆាំងនឹងគម្រោងនេះគឺអាចធ្វើបានតាមរយៈប្រព័ន្ធតុលាការការសម្រេចរបស់រដ្ឋាភិបាលមិនមែនអត្តនោម័តទេគឺយើងតាមសកម្មអនុម័តនិយាយតម្លៃការរស់នៅcủaលោកតែក្នុងមួយឆ្នាំលោករកទទួលបានសម្ដានដែលជាផលិតផលសរុបប្រចាំគ្រួសារឬប្រចាំបុគ្គលម្នាក់ក្នុងឯងក៏ប៉ុន្តែប្រជាពលរដ្ឋលោកតែមានឱកាសក្នុងការតតាំងតាមតុលាការក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនវៀតណាមទទួលបានសិទ្ធិវិនិយោគទំនប់វារីអគ្គិសនីនេះក្នុងទំហំទឹកប្រាក់ជាង$781លានសហរដ្ឋអាមេរិករដ្ឋាភិបាលរំពឹងទុកថានឹងទទួលបានចំណូលពន្ធសរុបជាមធ្យមជិត$30លានសហរដ្ឋអាមេរិកក្នុងមួយឆ្នាំគម្រោងនេះត្រូវបានសិក្សាចាប់តាំងពីឆ្នាំ2004ក្រុមហ៊ុនមានសិទ្ធិធ្វើអាជីវកម្មរយៈពេល45ឆ្នាំចាប់កុងត្រាត្រូវប្រគល់ជូនរដ្ឋគ្រប់គ្រងតំណាងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2លោកកៅវ៉ាងអ៊ីមិនបង្ហាញប្រតិកម្មចំពោះការដាក់បណ្ដាសានេះទេដោយលោកបញ្ជាក់ថាគម្រោងនេះទទួលបានការអនុញ្ញាតត្រឹមត្រូវពីគ្រប់ស្ថាប័នរបស់រដ្ឋក្នុងនាមក្រុមហ៊ុនយើងគ្មានខមមិនទេតែអ្វីដែលរដ្ឋាភិបាលយើងប្រឹងប្រែងអនុវត្តឲ្យបានសម្រេចវាមានពីរដំណាក់កាលយើងសិក្សាយើងមានធ្វើអ្វីគ្រប់នីតិវិធីហើយក្រសួងជំនាញក៏ដូចជារដ្ឋាភិបាលបានសម្រេចហើយដាក់ទៅសភាឲ្យប្រជាបានព្រឹទ្ធសភាអនុម័តពីព្រះមហាក្សត្រតាមឡាយពហុលេខាធានាឲ្យគម្រោងយើងរបាយការណ៍របស់អង្គការទន្លេ3រកឃើញថាទំនប់វារីអគ្គិសនីសេសាន2ដែលមានកម្ពស់40ម៉ែត្រប្រវែង4គីឡូម៉ែត្រនេះនឹងធ្វើឲ្យលេខភូមិចំនួន7ប៉ះពាល់ដល់ភូមិចំនួន100នៃផ្នែកខាងលើនៃទំនប់ប៉ះពាល់បឹងទន្លេសាបទន្លេសេសាននិងទន្លេស្រែគោអ្នកសម្របសម្រួលបណ្ដាញទន្លេ3លោកមីតមានយល់ថាគម្រោងនេះនឹងក្លាយជាជំងឺប្រចាំកាយរបស់ពលរដ្ឋដែលប៉ះពាល់ហើយលោកព្រួយបារម្ភថានៅពេលដែលទំនប់នេះបញ្ចប់អាជីវកម្មនឹងធ្វើឲ្យទឹកទន្លេរីងស្ងួតលោកមីតមានទាមទាររដ្ឋាភិបាលគិតគូរផ្ដល់សំណងជូនពលរដ្ឋឲ្យសមស្របទៅនឹងផលប៉ះពាល់របស់គេចំពោះគម្រោងទំនប់នេះការព្រួយបារម្ភវាមានច្រើនពិតមែនថារដ្ឋាភិបាលគាត់គិតពីការសំណងមកដល់ប្រជាពលរដ្ឋផ្ទាល់ប៉ុន្តែផលប៉ះពាល់ដែលដោយប្រយោលហើយភាពបាត់បង់នៃទន្លេធម្មជាតិនឹងវានឹងកើតមានជាជំងឺប្រចាំកាយរបស់សហគមន៍ក្រមប្រជាពលរដ្ឋប្រដូចទន្លេទៅនឹងសរសៃឈាមប្រសិនបើមានអ្វីមករាំងខ្ទប់នឹងធ្វើឲ្យបាត់បង់ជីវិត
ពួកគេអះអាងថានឹងធ្វើការទាមទារតទៅទៀតប្រសិនបើរដ្ឋាភិបាលនិងក្រុមហ៊ុនមិនខ្វាយខ្វល់ពីកង្វល់របស់ពលរដ្ឋខ្ញុំប្រាជ្ញវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តស្ទឹងត្រែងទំនាស់ផ្ទៃក្នុងរបស់អ្នកដឹកនាំក្រុមហ៊ុនភ្នំពេញ Sugar កើតមានក្នុងពេលតំណាងក្រុមហ៊ុនមួយរូបអះអាងថាប្រឹងប្រែងដោះស្រាយទំនាស់ដីដាំអំពៅរបស់ក្រុមហ៊ុនជាមួយពលរដ្ឋនៅស្រុកឱរ៉ាល់ខេត្តកំពង់ស្ពឺប៉ុន្តែមានលិខិតក្រុមហ៊ុនបដិសេធភាពជាតំណាងនេះលោកកៅនិមលមានសេចក្តីរាយការណ៍ការសន្យាដោះស្រាយទំនាស់ដីដាំអំពៅដែលក្រុមហ៊ុនភ្នំពេញ Sugar បានសន្យាជាឱឡារិកជាមួយប្រជាពលរដ្ឋនៅឃុំត្រពាំងជូកាលពីថ្ងៃទី25កុម្ភៈកំពុងស្ថិតក្នុងភាពមិនច្បាស់លាស់ដោយសារមានលិខិតរបស់ក្រុមហ៊ុនបដិសេធលោកសឹងសុចរាដែលបានអះអាងកន្លងមកថាជាតំណាងក្រុមហ៊ុនដើម្បីមកជួបប្រជាពលរដ្ឋដោះស្រាយទំនាស់ដីលោកឡាត់គីតំណាងអង្គការសិទ្ធិមនុស្សអាត់ហុកបានដឹងនៅថ្ងៃទី1មីនាថាអង្គការអាត់ហុកដែលមានរូបលោកជាតំណាងនឹងស្វែងរកតំណាងពិតប្រាកដពីក្រុមហ៊ុនដើម្បីបន្តធ្វើការជាមួយគ្នាដោះស្រាយទំនាស់ដីជាមួយប្រជាពលរដ្ឋនៅស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺចឹងបើសិនណាជាមានការបដិសេធឬមួយក៏ទទួលស្គាល់តំណាងរបស់គាត់ឬមួយក៏យ៉ាងម៉េចយ៉ាងម៉ាអាហ្នឹងវាជារឿងរបស់ក្រុមហ៊ុនអញ្ចឹងសបបញ្ជាក់ឲ្យឃើញថាតើឆន្ទៈរបស់ក្រុមហ៊ុនពិតប្រាកដយ៉ាងដូចម្ដេចពីព្រោះមុននឹងយើងសមាគមអាត់ហុកយើងខ្ញុំធ្វើការជាមួយគឺយើងមិនបានស្គាល់លោកវិចារានឹងពីមុនមកទេគឺយើងស្គាល់ក្រោយពេលដែលមានជំនួបរវាងឯកឧត្តមអង្គការជាមួយនឹងសមាគមអាត់ហុកនៅសន្តាគារភ្នំពេញកាលពីថ្ងៃទី25កុម្ភៈអង្គការសិទ្ធិមនុស្សអាត់ហុកបានសហការជាមួយលោកសឹងសុចរាដែលអះអាងថាជាតំណាងភាគីក្រុមហ៊ុនដើម្បីជួបជាមួយប្រជាពលរដ្ឋជាង200នាក់ដែលមានទំនាស់ជាមួយក្រុមហ៊ុនភ្នំពេញ Sugar ដោះស្រាយទំនាស់ដីនៅឃុំត្រពាំងជូនៅក្នុងការជួបជាមួយប្រជាពលរដ្ឋនោះលោកសឹងសុចរាបានសន្យាជាផ្លូវការជាមួយប្រជាពលរដ្ឋថាក្រុមហ៊ុនមានគោលការណ៍ដោះស្រាយទំនាស់ដីឲ្យបានឆាប់រហ័សដោយសងដីទៅប្រជាពលរដ្ឋវិញតាមការចរចាជាក់ស្ដែងនិងសងសំណងខូចខាតដោយសារការបាត់ដីនោះទៅជាសំណងសមូហភាពរួមមានហេដ្ឋារចនាសម្ព័ន្ធសាលារៀនមន្ទីរពេទ្យប្រព័ន្ធទឹកស្អាតប្រព័ន្ធអគ្គិសនីជាដើមមួយបងប្អូនចង់បានដីត្រឡប់មកវិញដើម្បីបង្កបង្កើនផលចង់បានលុយទេបាទពីពួកបញ្ហាដីក្រុមហ៊ុនអាចដោះស្រាយជូនបងប្អូនវិញបានប៉ុន្តែចង់ថាទីតាំងកន្លែងហ្នឹងមិនដឹងឬមកទីតាំងកន្លែងណាផ្សេងនោះមិនដឹងហើយក្រុមហ៊ុននឹងរកដីជួបជាពលរដ្ឋវិញបាទក្នុងករណីដែលបងប្អូនចង់បានដីប៉ុន្តែដីហ្នឹងមិនដែលក្រុមហ៊ុនចេះតែថាចង្អុលទៅកន្លែងនេះចង្អុលទៅកន្លែងនោះទេតែលើបងប្អូនថាkalauចង់បានដីម្ដុំនេះដែលមានជីជាតិអាចធ្វើកងការផលបានហ្នឹងខាងក្រុមហ៊ុនក៏គេផ្ដល់ចំណែកដែរប៉ុន្តែក្រោយពេលមានការសន្យាដោះស្រាយទំនាស់ដីរវាងក្រុមហ៊ុនភ្នំពេញ Sugar ជាមួយប្រជាពលរដ្ឋមកស្រាប់តែនៅថ្ងៃទី25កុម្ភៈដដែលនោះមានលិខិតរបស់ក្រុមហ៊ុនភ្នំពេញ Sugar បដិសេធភាពជាដំណើររបស់លោកសឹងសុចរាទៅវិញលិខិតរបស់ក្រុមហ៊ុនភ្នំពេញ Sugar បានសរសេរថាលោកសឹងសុចរាគឺមិនត្រូវបាននិងមិនដែលបានអនុញ្ញាតឲ្យអត្ថាធិប្បាយក្នុងនាមជាតំណាងក្រុមហ៊ុនទេលិខិតបានសរសេរថាលោកសឹងសុចរាមិនមែនជាបុគ្គលិករបស់ក្រុមហ៊ុនហើយគ្មានសិទ្ធិអត្ថាធិប្បាយលើបញ្ហានានាដែលទាក់ទងនឹងការពិភាក្សាដែលកំពុងប្រព្រឹត្តទៅនាបច្ចុប្បន្ននេះដែរលិខិតបានសរសេរទៀតថាការចេញលិខិតបដិសេធនេះដើម្បីឆ្លើយតបទៅនឹងព័ត៌មានមួយរបស់វិទ្យុអាស៊ីសេរីដែលបានផ្សាយអំពីការជួបគ្នារវាងតំណាងក្រុមហ៊ុនជាមួយប្រជាពលរដ្ឋវិទ្យុអាស៊ីសេរីបានផ្សាយព័ត៌មានអំពីហេតុការណ៍ពិតកើតមានរវាងបុគ្គលដែលអះអាងថាជាតំណាងក្រុមហ៊ុនជាមួយប្រជាពលរដ្ឋដែលមានការសម្របសម្រួលដោយអង្គការសិទ្ធិមនុស្សអាត់ហុកលោកសឹងសុចរាក្រោយពេលបានទទួលដំណឹងអំពីការបដិសេធភាពជាតំណាងក្រុមហ៊ុនរបស់លោករួចមកសូមមិនទាន់ធ្វើអត្ថាធិប្បាយអ្វីនៅឡើយទេតែរងចាំសួរលោកលីយ៉ុងផាត់ដែលជាថៅកែក្រុមហ៊ុនស្ករអំពៅភ្នំពេញ Sugar អំពីលិខិតដែលបដិសេធលោកនេះសិនខ្ញុំមិនពិហុននៅក្នុងនោះទេគាត់ធ្វើការជូនគាត់ទៅដល់ហើយគាត់ក៏បានប្រាប់ឲ្យខ្ញុំទៅធ្វើការជាមួយនឹងអាត់ហុកជាមួយនឹងអ្នកទាំងអស់គ្នាទៅខ្ញុំចំណងគោលបំណងហ្នឹងដើម្បីបង្ហាញកម្លាំងទៀតឲ្យជានឹងលាព្រោះយើងឥឡូវយើងមានឆន្ទៈដោះស្រាយហើយហ្នឹងបានទៅជែកគ្នានៅតែក្នុងពេញច្បាស់លាស់រឿងហ្នឹងចំពោះកិច្ចសហការរវាងសមាគមការពារសិទ្ធិមនុស្សអាត់ហុកជាមួយលោកសឹងសុចរាដែលអះអាងថាជាតំណាងភាគីក្រុមហ៊ុនភ្នំពេញ Sugar នេះលោករដ្ឋាវី
អ្នកសម្របសម្រួលសមាគមអាត់ហុកនៅខេត្តកំពង់ស្ពឺនិងជាអ្នកក៏អញ្ជើញអ្នកស្រុកមានដំណោះដីមកជួបជាមួយតំណាងក្រុមហ៊ុនបានមានប្រសាសន៍នៅថ្ងៃទី1មីនាថាអង្គការអាត់ហុកមិនមែនចេះតែទទួលជួបធ្វើការជាមួយមនុស្សដែលអះអាងថាជាតំណាងភាគីក្រុមហ៊ុនដែលគ្មានភស្តុតាងនោះទេលោករដ្ឋាវីបានបញ្ជាក់ថាកន្លងមកលោកផ្ទាល់នឹងតំណាងអង្គការអាត់ហុកបានជួបប្រជុំជាមួយលោកលីយ៉ុងផាត់និងលោកសឹងសច្ចរានៅសន្តាគារភ្នំពេញហើយភាគីលោកលីយ៉ុងផាត់បាននិយាយសូមឲ្យអង្គការសិទ្ធិមនុស្សអាត់ហុកសហការជាមួយលោកសឹងសច្ចរាដើម្បីរកវិធីដោះស្រាយទំនាស់ដីនៅស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺហើយលោកសឹងសច្ចរាហ្នឹងគាត់ថាកាលនោះគាត់នេះពួកឯកឧត្តមលីយ៉ុងផាត់ហ្នឹងគាត់ថាបើសិនជាយើងត្រូវការចុះទៅធ្វើការដោះស្រាយរឿងហ្នឹងណាយ៉ាងម៉េចឲ្យសហការជាមួយលោកសឹងសច្ចរាហ្នឹងព្រោះលោកសឹងសច្ចរាទៅហ្នឹងគឺដូចជាតំណាងឬក៏ជួបមុខឲ្យគាត់អញ្ចឹងណាធ្វើការឲ្យគាត់ហ្នឹងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកលីយ៉ុងផាត់ទៅកែក្រុមហ៊ុនស្ករអំពៅភ្នំពេញ Sugar និងលោកសិនសថាតំណាងក្រុមហ៊ុនភ្នំពេញ Sugar ដើម្បីបញ្ជាក់អំពីភាពជាតំណាងពិតប្រាកដរបស់លោកសឹងសច្ចរាបានទេនៅថ្ងៃទី1មីនានៅក្នុងការជួបរវាងមន្ត្រីអាត់ហុកនិងតំណាងក្រុមហ៊ុនជាមួយប្រជាពលរដ្ឋកាលពីថ្ងៃទី25កុម្ភៈនោះមានការព្រមព្រៀងមួយថាតំណាងក្រុមហ៊ុននិងមន្ត្រីអាត់ហុករួមជាមួយតំណាងប្រជាពលរដ្ឋនឹងធ្វើការរួមគ្នាដើម្បីស្ទង់ស្ថិតិចំនួនប្រជាពលរដ្ឋនិងទំហំដីដែលមានទំនាស់ជាមួយក្រុមហ៊ុននៅស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺនោះក្រោយពីមានស្ថិតិច្បាស់លាស់ហើយបានក្រុមហ៊ុនសិក្សាអំពីលទ្ធភាពក្នុងការសងដីប្រជាពលរដ្ឋវិញបច្ចុប្បន្ននេះមានប្រជាពលរដ្ឋចំនួន500គ្រួសារនៅស្រុកអូរ៉ាល់បានអះអាងថាមានទំនាស់ដីជាមួយក្រុមហ៊ុនភ្នំពេញ Sugar ហើយពួកគេទាមទារឲ្យក្រុមហ៊ុនសងដីវិញដើម្បីបង្កបង្កើនផលនិងសងការខាតបង់ដោយសារក្រុមហ៊ុនរឹបយកដីដោយបង្ខំក្រុមហ៊ុនភ្នំពេញ Sugar ល្បីឈ្មោះខាងមានទំនាស់ដីជាមួយអ្នកស្រុកហើយនៅពេលថ្មីៗនេះទៀតកំពុងមានឈ្មោះល្បីខាងប្រើពលកម្មកុមារដើម្បីកាប់អំពៅទៀតផងប្រពន្ធមន្ត្រីក្រុមហ៊ុនបានឲ្យដឹងថារោងចក្រស្ករអំពៅភ្នំពេញ Sugar មានសមត្ថភាពផលិតបានស្ករ 12,000 តោនក្នុងមួយថ្ងៃស្ករទាំងនោះកំពុងជាប់ឈ្មោះជាស្ករឈាមហើយក្រុមអង្គការសិទ្ធិមនុស្សនិងប្រជាពលរដ្ឋមួយចំនួនបានទាមទារកុំឲ្យប្រទេសនានាលើពិភពលោកទិញស្ករឈាមនេះយកទៅប្រើប្រាស់ខ្ញុំកែនិមលវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីពលរដ្ឋដែលធ្វើដំណើរនៅក្រុងសេរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យអះអាងថាប៉ូលីសគយចល័តត្រួតពិនិត្យរថយន្តដឹកទំនិញប្រចាំនៅក្រុងសេរីសុភ័ណ្ឌជាកន្លែងមួយបង្កគ្រោះថ្នាក់ដល់ពលរដ្ឋដែលធ្វើដំណើរនិងធ្វើឲ្យកកស្ទះតាមដងផ្លូវបញ្ហានេះធ្វើឲ្យអ្នកស្រុកនៅតំបន់នោះមានការព្រួយបារម្ភអំពីសុវត្ថិភាពក្នុងការធ្វើដំណើរពីព្រោះពុំមានសមត្ថកិច្ចធ្វើចរាចរណ៍នៅទីនោះឡើយលោកហ៊ុំចម្រើនមានសេចក្តីរាយការណ៍អ្នកភូមិនៅតំបន់ក្រុងសេរីសុភ័ណ្ឌនោះរៀបរាប់ថារថយន្តដឹកទំនិញទាំងតូចធំធ្វើដំណើរតាមដងផ្លូវហើយនៅពេលទៅដល់ប៉ុស្តិ៍គយត្រួតពិនិត្យគឺរថយន្តទាំងនោះចតបន្តកន្ទុយគ្នារដឹកពាសពេញផ្លូវស្ទើរទាំងយប់ថ្ងៃតែសមត្ថកិច្ចមិនខ្វល់ចំពោះគ្រោះថ្នាក់ដល់អាយុជីវិតអ្នកធ្វើដំណើរតាមដងផ្លូវឡើយប្រជាពលរដ្ឋម្នាក់រស់នៅភូមិគៀបសង្កាត់ទឹកថ្លាក្រុងសេរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យថ្លែងមិនឲ្យបញ្ចេញឈ្មោះឲ្យដឹងថារថយន្តដឹកទំនិញឈប់ចតនៅខាងមុខប៉ុស្តិ៍គយត្រួតពិនិត្យតាមដងផ្លូវជាលេខ5នៅចំណុចភូមិគៀបសង្កាត់ទឹកថ្លាក្រុងសេរីសុភ័ណ្ឌនោះបានបង្កគ្រោះថ្នាក់ចរាចរណ៍ជាប្រចាំដល់អ្នកធ្វើដំណើរជាពិសេសគឺអ្នកធ្វើដំណើរដោយម៉ូតូតែងកើតមានជាបន្តបន្ទាប់ដោយសារបាំងរថយន្តធំៗដែលចតតាមដងផ្លូវនោះធ្វើឲ្យអ្នកធ្វើដំណើរមើលទៅខាងមុខមិនឃើញផ្លូវដែលភូមិគៀបហ្នឹងគឺគេអត់ចង់ចូលទេបងព្រោះថាពេលដែលចូលគឺវាចៀតព្រោះតែពេលដែលយើងចង់បត់ចូលផ្លូវហ្នឹងឡានធំហ្នឹងពេលខ្លះវាដាក់មកផ្លូវហ្នឹងបណ្ដោយហើយយើងជិះផុតមកឡានធំមួយទៀតមានឡានធំតមួយទៀតអញ្ចឹងវាច្រើនឡានបងដែលយើងបត់ផ្លូវហ្នឹងពេលខ្លះចូលរួចពេលខ្លះចូលរួចយើងចេញមកមើលអត់ឃើញបងចាចេញមកគឺឡានគេដល់ស្គប់បណ្ដោយអ្នកភូមិរូបនោះបន្ថែមថានៅតំបន់ប៉ុស្តិ៍គយត្រួតពិនិត្យរថយន្តដឹកទំនិញនោះពុំមានសមត្ថកិច្ចណាធ្វើចរាចរណ៍ដល់អ្នកធ្វើដំណើរនោះទេបញ្ហានេះបង្កឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍ដល់អ្នកធ្វើដំណើរដែលបណ្ដាលឲ្យមនុស្សស្លាប់ជាញឹកញាប់ធ្វើឲ្យប្រជាពលរដ្ឋដែលធ្វើដំណើរដោយម៉ូតូនៅតំបន់នោះមានការភ័យខ្លាចចំពោះគ្រោះថ្នាក់ដែលកើតឡើងនៅតាមដងផ្លូវនោះពេលយប់ក៏មានថ្ងៃក៏មានអារម្មណ៍ថាបើយើងចង់បត់យើងមានតែបត់មកផុតផ្លូវវិញ
ព្រោះថាបល័យហ្នឹងបាត់ច្រើនអុកគ្នាព្រោះថាគឺញឹកញាប់អញ្ចឹងម្ដងផ្លូវគៀតហ្នឹងគឺបាត់អត់កើនព្រោះថាផ្លូវវាយើងចូលបងកុយទៅពេលចូលបងកុយឡានវាដាក់ណែននៅមកផ្លូវហ្នឹងពេលខ្លះវាអាចអន្តភាពឲ្យយើងមកម៉ូតូចេញរួចទៅដល់ពេលម៉ូតូចេញរួចមកចេញមកឡានវាឡើងវ៉ាមកលេងយើងទាំងងាប់ចានគៀបងាប់អញ្ចឹងហ្មងកាលពីថ្ងៃទី28កុម្ភៈកន្លងទៅគ្រោះថ្នាក់ចរាចរណ៍នៅចំណុចប៉ុស្តិ៍គយត្រួតពិនិត្យនោះបណ្ដាលឲ្យអ្នកធ្វើដំណើរដោយម៉ូតូម្នាក់ស្លាប់និង2នាក់រងរបួសធ្ងន់ខណៈដែលពួកគេកំពុងធ្វើដំណើរតាមដងផ្លូវអ្នកភូមិបញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍នៅម្ដុំប៉ុស្តិ៍គយដែលកើតមានកន្លងទៅភាគច្រើនដោយសារពុំមានសមត្ថកិច្ចធ្វើចរាចរណ៍ឲ្យបានត្រឹមត្រូវឆ្លើយតបនឹងបញ្ហានេះប្រធានគយចល័តនៅចំណុចភូមិគៀបនោះគឺលោកឈុនសុធាវណ្ណារីមានប្រសាសន៍បញ្ជាក់ថាគ្រោះថ្នាក់ដែលកើតឡើងកាលពីថ្ងៃទី28កុម្ភៈនោះពុំមែនជាកំហុសដោយសាររថយន្តដែលឈប់ចតនៅខាងមុខប៉ុស្តិ៍គយនោះឡើយលោកបន្តថាការត្រួតពិនិត្យរថយន្តដឹកទំនិញកន្លងទៅខាងសមត្ថកិច្ចតែងគិតគូររឿងសុវត្ថិភាពតាមដងផ្លូវជាប្រចាំអត់ទេអត់ដែលមានទេព្រោះយើងធ្វើអត់ដែលបើថាយើងចាប់ហ្នឹងយើងយកចូលក្នុងផុតបងព្រោះថាណាយើងត្រួតពិនិត្យទៅថាវាសង្ស័យយើងអត់ត្រួតពិនិត្យនៅថ្នល់ទេបើវានិយាយចូលក្នុងបានយើងត្រួតពិនិត្យបាទកាលណាយើងវាឈប់រីឯកសារផ្លែនេះវាទៅយ៉ាងណាអ្នកភូមិឲ្យដឹងថារថយន្តដឹកទំនិញទាំងតូចធំដែលឈប់ចតឲ្យគយត្រួតពិនិត្យនោះមិនត្រឹមតែបង្កគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរតាមដងផ្លូវប៉ុណ្ណោះទេគឺថែមទាំងបានធ្វើឲ្យស្រុតផ្លូវខូចពិបាកធ្វើដំណើរទៀតផងក្នុងករណីនេះខាងសមត្ថកិច្ចបញ្ជាក់ថាជារឿងចាស់កន្លងហួសច្រើនឆ្នាំទៅហើយចំពោះបច្ចុប្បន្នពុំមានរថយន្តដឹកទំនិញធ្ងន់បង្កឲ្យខូចផ្លូវដូចពេលមុនទៀតឡើយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគៀមានប្រសាសន៍បញ្ជាក់ថាករណីគ្រោះថ្នាក់ចរាចរណ៍តែងកើតមានជាប្រចាំនៅចំណុចប៉ុស្តិ៍គយត្រួតពិនិត្យទំនិញក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យនោះហើយខាងសមត្ថកិច្ចហាក់ពុំអើពើធ្វើចរាចរណ៍ដល់អ្នកធ្វើដំណើរទេព្រោះបារម្ភឃើញពីកន្លែងនឹងមួយហើយនឹងកន្លែងគយមួយមុខសាលាខេត្តជិតសាលាខេត្តហ្នឹងកន្លែងជិត PM ដែលមានឡានតាក់ស៊ីចតនឹងខ្នល់ដេះដាស់ពេញខ្នល់ចាប់មួយរត់ឡើងរត់ចុះទៅតាមហ្នឹងក៏គ្រោះថ្នាក់ដែរបាទទាំងអស់នេះយើងឃើញគួរតែមានចូលមកមានដាក់បារះអីពិនិត្យដាក់ភ្លើងដាក់អីឲ្យគ្រប់គ្រាន់ព្រោះឃើញឡានសំដងចឹងបើវឹងចឹងទៅក៏ឈប់ងឹតភ្លាមនៅតាមហ្នឹងសម្រាប់បងភ្លាមហើយលបឿនឡានលបឿនម៉ូតូនៅខេត្តទីមានជ័យមិនសូវដែលបើតិចតួចទេបើលឿនណាបើបខំយើងភាគច្រើនឃើញជាច្រើននៅគ្រោះថ្នាក់អញ្ចឹងលោកព្រួយបារម្ភចំពោះគ្រោះថ្នាក់ចរាចរណ៍នេះនឹងអាចធ្វើឲ្យបាត់បង់ដល់អាយុជីវិតប្រជាពលរដ្ឋបន្តទៀតអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋរស់នៅតំបន់ក្រុងសេរីសុផាន់អំពាវនាវឲ្យអភិបាលខេត្តបន្ទាយមានជ័យចាត់វិធានការទៅលើមន្ត្រីគយទាំងនោះឲ្យសម្រួលរថយន្តនិងមានសមត្ថកិច្ចធ្វើចរាចរណ៍ឲ្យបានទៀងទាត់ដើម្បីរក្សាសុវត្ថិភាពដល់អ្នកធ្វើដំណើរតាមដងផ្លូវរបស់ប្រជាពលរដ្ឋខ្ញុំហុំចម្រើនវិទ្យុ RCC ពីខេត្តបាត់ដំបងលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះវិទ្យុអាស៊ីសេរីមានគេហទំព័រថ្មីជាភាសាខ្មែរសម្រាប់អ្នកប្រើប្រាស់ទូរស័ព្ទដៃលោកអ្នកនាងដែលមានទូរស័ព្ទ iPhone អាចអានព័ត៌មានរបស់វិទ្យុអាស៊ីសេរីបានដោយពុំចាំបាច់ដំឡើងពុម្ពអក្សរទេសូមចូលទៅកាន់អាសយដ្ឋាន khmer.rfa.org ដើម្បីអាននិងស្ដាប់ព័ត៌មានវិទ្យុអាស៊ីសេរីក៏មានកម្មវិធីអានព័ត៌មានសម្រាប់ទូរស័ព្ទ Android លោកអ្នកអាចស្វែងរកក្នុងគេហទំព័រយើងខ្ញុំ www.rfa.org/ ខ្មែរចំពោះលោកអ្នកដែលប្រើប្រភេទទូរស័ព្ទផ្សេងៗហើយមិនអាចស្ដាប់ឬមើលព័ត៌មានបានទេសូមចូលទៅកាន់គេហទំព័រ www.rfa.org/ khmer/mobile_help ដើម្បីអានការណែនាំរបៀបដំឡើងឧបករណ៍ជំនួយសម្រាប់អានភាសាខ្មែរ
ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់មេដឹកនាំគណៈបកប្រឆាំងឲ្យដឹងថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបញ្ចប់ជាស្ថាពរនៅភាពចម្រូងចម្រាសលើចំណុចមួយចំនួនដែលនៅសេសសល់ពីការចរចាគ្នារបស់ក្រុមមេដឹកនាំគណៈបកទាំងពីរកាលពីថ្ងៃទី28ខែកុម្ភៈកន្លងទៅទាក់ទិនទៅនឹងការធ្វើវិសោធនកម្មនៃសេចក្តីព្រាងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រប្រធានគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុំបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីនៃរដ្ឋសភាឬប្រធានគណៈកម្មការទី8នៃរដ្ឋសភាអ្នកស្រីកែសវណ្ណរតកំពុងប្រឈមទៅនឹងការរិះគន់ថាជាមនុស្សគ្មានដំណាភាពការងារនៅក្នុងបកនិងបកពួកនិយមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅខេត្តសៀមរាបទាមទារឲ្យថ្នាក់ដឹកនាំគណៈបកមួយនេះដកអ្នកស្រីកែសវណ្ណរតពីប្រធានក្រុមការងារខេត្តសៀមរាបបន្ទាប់ពីអ្នកស្រីកាន់តួនាទីនេះ3អាណត្តិផ្ទួនដោយគ្មានការរីកចម្រើនស្ថានភាពជំងឺនៅអតីតនាយករដ្ឋមន្ត្រីខ្មែរនាសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកប៉ែនសវណ្ណដែលសពថ្ងៃកំពុងសម្រាប់ព្យាបាលជំងឺនៅផ្ទះខេត្តតាកែវស្ថិតក្នុងភូមិស្នោឃុំតកាក្នុងក្រុងតាកែវមានភាពប្រសើរឡើងវិញបន្តិចហើយតែខ្វះថវិកាព្យាបាលកូនចិញ្ចឹមរបស់លោកគឺអ្នកស្រីប៉ែនសុធាអាយុ43ឆ្នាំឲ្យដឹងថាលោកប៉ែនសវណ្ណមានទឹកមុខស្រស់ស្រាយមានអារម្មណ៍យល់ដឹងជាងមុនតែនៅមិនទាន់អាចនិយាយបាននិងដើររួចនៅឡើយទេអ្នកស្រីបន្តថាលោកប៉ែនសវណ្ណគ្មានក្រុមគ្រួសារទីពឹងទេហើយក៏គ្មានសល់ប្រាក់ឬទ្រព្យសម្បត្តិសម្រាប់មើលជំងឺដែរយុវជនជិត200នាក់បានទៅដល់តំបន់អរ៉ែងក្នុងខេត្តកោះកុងជាបន្តបន្ទាប់ចាប់ពីចុងសប្តាហ៍មុនមកគោលបំណងសំខាន់នៃការធ្វើដំណើរចុះទៅតំបន់អរ៉ែងនោះគឺដើម្បីសិក្សាស្វែងយល់អំពីសារៈប្រយោជន៍និងសម្បត្តិធនធានធម្មជាតិនៅតំបន់នោះហើយយកព័ត៌មានមកផ្សព្វផ្សាយបន្តឲ្យពលរដ្ឋផ្សេងទៀតបានដឹងពលរដ្ឋរស់នៅឃុំក្បាលត្រាចស្រុកក្រគរខេត្តពោធិ៍សាត់ប្រតិកម្មនៅនឹងសកម្មភាពឆក់ត្រីអនាធិបតេយ្យនៅក្នុងបឹងគុជនប់និងបូមទឹកបឹងទៅចិញ្ចឹមត្រីឆ្ដោខុសច្បាប់បណ្ដាលឲ្យទឹកបឹងរីងស្ងួតធ្វើឲ្យអ្នកភូមិខ្វះទឹកប្រើប្រាស់ក្រុមអ្នកស្រុកអះអាងថាអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញពាក់ព័ន្ធមិនអើពើចំពោះបញ្ហានេះមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃអះអាងថាសមាជិកនៅមិនទាន់ទទួលបានលិខិតស្នើសុំកិច្ចអន្តរាគមន៍របស់ប្រធានសម្ព័ន្ធសហជីពចលនាកម្មករដើម្បីបើកការស៊ើបអង្កេតលើគម្រោងបាញ់សម្លាប់មេដឹកនាំសហជីពពីសំណាក់ក្រុមថៅកែរោងចក្រមួយចំនួននៅក្រុងបាវិតខេត្តស្វាយរៀងនៅឡើយទេអង្គការសង្គមស៊ីវិលទាមទារឲ្យអាជ្ញាធរទទួលខុសត្រូវចំពោះបញ្ហានេះលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរនិងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុស្ទឹងខៀវ FM 98.70 MHz នៅខេត្តបាត់ដំបងនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11 វិទ្យុពាណិជ្ជកម្ម FM 99.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះ
វិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងវិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះនិងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះវិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះនិងវិទ្យុអន្តរជាតិ FM 90.25 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8